សួស្តីទាំងអស់គ្នាថ្ងៃនេះយើងតវីដេអូទី2របស់យើងនិយាយអំពីការរុំដុំភ្លើងសម្រាប់ប្រើប្រាស់អញ្ចឹងដុំភ្លើងជាភាសាខ្មែរយើងគេហៅថាដុំភ្លើងសាអាគុយណាឬក៏ដុំភ្លើងសម្រាប់ប្រើប្រាស់នៅឧបករណ៍ផ្សេងអញ្ចឹងភាសាបារាំងគេហៅថា Tranformer ណាអញ្ចឹងភាសាអង់គ្លេសគេហៅថា Tranformer អញ្ចឹងនេះគឺជាលេខលួស30ណាលេខ30អញ្ចឹងយើងគណនាកមុនឃើញថា25ប៉ុន្តែយើងអត់មានលួសលេខ25តែយើងរុំលេខ30បានដែរអត់តែយើងរុំអាចរុំគ្រប់ទេអញ្ចឹងការរុំគឺយើងត្រូវមានបច្ចេកទេសក្នុងការរុំអញ្ចឹងធ្វើយ៉ាងណាឲ្យគ្រប់ចំនួនជុំអញ្ចឹងលួសតូចបន្តិចឬក៏ធំបន្តិចវាមិនជាបញ្ហាអីទេសំខាន់ជាងគេគឺជុំតែម្ដងណាអញ្ចឹងបើសិនតែយើងអាចថារុំបានគ្រប់ចំនួនជុំរបស់វាទោះបីលេខចេញតូចបន្តិចក៏វាមិនជាបញ្ហាអីដែរប៉ុន្តែបើសិនតែយើងយកលួសលេខធំជាងការគណនាគឺយើងមិនអាចទ្រាប់กระดาษទេណាមិនអាចទ្រាប់กระดาษបានទេតែកាលណាយើងទ្រាប់กระดาษគឺសល់លួសហើយអញ្ចឹងដំបូងគឺយើងរុំខ្សែខាងរុំចូលអញ្ចឹងខ្សែរុំចូលរុំចេញវាមិនតាក់ទងគ្នាទេណាអញ្ចឹងរុំចូលយើងគណនាថ្ងៃមុនឃើញថា1526ជុំណា26ជុំនេះគឺជាឈ្នូលមួយញ៉េតិចអញ្ចឹងពេលយើងរុំយើងអាចទ្រាប់បាតមួយមកណាយើងអាចទ្រាប់បាតវាមួយទៅអញ្ចឹងចំនួនជុំគឺយើងមិនអោយខ្វះទេទុកចិត្តឲ្យវាលើសបន្តិចក៏បានដែរហើយបើសិនជាខ្វះវានឹងក្តៅដុំភ្លើងណាវានឹងក្តៅអញ្ចឹងការរុំគឺយើងរុំដៃទេណាយើងមិនបានរុំប្រដាប់ល្វីទេអញ្ចឹងយើងរាប់ទៅណាកុំឲ្យភ្លេចគឺប្រមាណ1 2 3រហូតដល់1000ណា1526ជុំទៅយើងឈប់រុំខាងចូលណាអញ្ចឹងយើងរាប់ចឹងទៅ1 2 3 4 5រហូតដល់1000 1500ដល់ពី1526ហ្នឹងបានយើងឈប់អញ្ចឹងពេលយើងរុំគឺយើងរុំវាឲ្យតឹងល្មមណាកាលណាយើងទាញខ្លាំងពេកគេដាច់លួសអញ្ចឹងយើងរុំឲ្យវាតឹងមកល្មមមកណាអញ្ចឹងយើងរុំបានមួយស្រទាប់យើងសរសេរមួយមកណាមួយនេះគឺមួយស្រទាប់ណាបានមួយស្រទាប់ហើយអញ្ចឹងយើងរុំតែមួយស្រទាប់យើងរាប់តែមួយស្រទាប់តើមួយស្រទាប់យើងរុំប្រហែលជុំណាអញ្ចឹង1526នេះគឺតើយើងរុំបានប្រហែលស្រទាប់បានគ្រប់1526ជុំនេះអញ្ចឹងយើងរុំបានហើយណាខាង1526ជុំណាអញ្ចឹងយើងរុំខ្សែចេញផ្សេងទៀតអញ្ចឹងអានេះគឺខាងចូល220ភ្លើង220 AC ចូលហើយយើងរុំចេញ13 Vណាអញ្ចឹងយើងទ្រាប់กระดาษមួយមកដើម្បីខាន់ផ្ដាច់វាកុំឲ្យវាជាប់គ្នាណាអញ្ចឹងខ្សែចូលផ្សេងខ្សែចេញផ្សេងអញ្ចឹងយើងដាក់រុំមកអញ្ចឹងយើងរុំប្រមាណប្រមាណជុំយើងគណនាហើយណា អ
ចឹងយើងដាក់វាស់មើលភ្លើងបន្តិចមកណា250ភ្លើងចូលចឹងយើងដោតភ្លើងហើយយើងកាច់250នេះវាស់មើលភ្លើងចូលណាចូល220ណាចូល220ចឹងដល់ពេលភ្លើងចេញយើងកាច់គុណនឹង50ណាចឹងវាបាន13វ៉ុលអត់បើសិនជា13វ៉ុលវាលើសអា2នេះវា3ក្រិតណាចឹងមកក្រិត1វ៉ុលចឹងយើងកាច់ AC មកណាចឹងយើងបាន13វ៉ុលគត់ណា13វ៉ុលគត់ណាអូខេហើយចឹងរបៀបរុំគឺយើងរុំបែបនេះប៉ុន្តែនេះយើងរុំយើងអត់មានលួសលេខតូចណាបើយកល្អយើងរុំចូលលេខ20ណាហើយអានេះយើងគណនាយក25ប៉ុន្តែយើងរុំលេខ30ហើយអញ្ចឹងវាមិនល្អទេវាចង់និយាយថាវារុំមិនចង់អស់លួសណាតែយើងមានបច្ចេកទេសទើបយើងរុំអស់លុបបានតបមកយើងតខ្សែវាទៅដាក់វាឲ្យស្រួលបួលចឹងយើងគ្របកន្លះចេះមកការស្រេចនេះយើងសូកដាច់វាចឹងវីដេអូនេះយើងមានប៉ុណ្្នឹងទេហើយក៏អរគុណដល់អ្នកគ្នាសម្រាប់ការទ្រាំទ្រហើយនឹងតាមដានចឹងនៅវីដេអូទី3យើងនិយាយអំពីអគ្គិសនីចឹងពាក្យតងនឹងរឿងប្រើដុំនេះយើងដើម្បីធ្វើដាក់យ៉ូតដាក់អីដើម្បីទៅសាកអគុយឬក៏យើងបង្ហាញអំពីដំណើរការនៃអគ្គិសនីណាelectric ឬក៏ electrical. Thank you to all.